ជំរាបសួរដល់ពុកម៉ែបងប្អូនក៏ដូចជាបងបងដែលកំពុងស្វែងរកនៅលំនៅឋានពិនិត្យឬក៏ខុនដូបាទនេះគឺជាគម្រោងខុនដូដែលខ្ញុំចង់ជម្រាបជូនបងបងហ្នឹងគឺជាគម្រោងខុនដូនៅខាងទួលគោកបាទអញ្ចឹងសម្រាប់នៅគម្រោងហ្នឹងគឺបងបងទិញមួយបានពីរអញ្ចឹងគឺមាននៅក្នុងគម្រោង Times Square 7ដែលមានទីតាំងនៅទួលគោកបាននៅក្នុងគម្រោងហ្នឹងគឺយើងមានប្រភេទខុនដូធម្មតាដែលមានពីមួយបន្ទប់គេងដល់3បន្ទប់គេងនិងខុនដូពីរជាន់បាទដែលមានមួយបន្ទប់គេងដល់4បន្ទប់គេងបាទអញ្ចឹងសម្រាប់បងបងបាទមិនថាគ្រួសារតូចគ្រួសារធំដែលចង់បានគម្រោងខុនដូនៅខាងទួលគោករួចរាល់ឡើងបាទដោយសារបច្ចុប្បន្នហ្នឹងគឺយើងលក់ជិតអស់ហើយបាទសម្រាប់តម្លៃវិញខុនដូពីរជាន់គឺយើងមានតម្លៃចាប់ពី70000ជាងឡើងទៅបាទហើយ ហើយចំពោះការបង់ប្រាក់វិញគឺល្អមែនទែនបងបងបាទដោយសារយើងអាចទម្លាក់មុន10%ទៅ20%នៅសល់ប៉ុន្មានទៀតយើងអាចបង់រំលោះ45ខែដោយគ្មានការប្រាក់ហើយនឹង50%ទៀតយើងអាចបង់ជាមួយគម្រោងឬក៏ជាមួយធនាគារនៅពេលដែលគម្រោងរួចរាល់បាទអរគុណសម្រាប់ការចាប់អារម្មណ៍និងការទស្សនា។